សាលាបែលធីអន្តរជាតិទី18សាខាប្រែកឯងសម្ពោធជាផ្លូវការនៅព្រឹកថ្ងៃទី29ខែមីនាឆ្នាំ2018ថ្នាក់ដឹកនាំនិងបុគ្គលិកបែលធីគ្រប់ទាំងអស់បានប្រារព្ធពិធីសូត្រមន្តនៅបើកឲ្យដំណើរការសាលាបែលធីអន្តរជាតិទី18សាខាប្រែកឯងដែលស្ថិតនៅផ្លូវជាតិលេខ1បាទតាមផ្លូវជាតិលេខ1សង្កាត់វាលស្បូវខណ្ឌច្បារអំពៅរាជធានីភ្នំពេញក្រមអធិបតីភាពអាដាមលីឆេងអគ្គនាយកបែលធីគ្រប់និងជាសកលជាតិការសកលជាតិឡៃបែលធីអន្តរជាតិនិងលោកជំទាវអគារបែលធីទី18នេះមានកម្ពស់7ជាន់ក្នុងនោះមានជាន់ក្រោមដីគឺជាចំណតនិងមាន72បន្ទប់ព្រមទាំងមានក្លោងទ្វារដែលជាអត្តសញ្ញាណរបស់បែលធីផងដែរដោយមានការគ្រប់គ្រងយ៉ាងខ្លាំងពីសំណាក់អាណាព្យាបាលសិស្សបច្ចុប្បន្ននេះសាលាបែលធីអន្តរជាតិទី18ទទួលបានសិស្សចុះឈ្មោះចូលរៀនជិត 1,000 នាក់លើមានកម្មវិធីសិក្សាធំធំចំនួន5ដូចជាសាខាដទៃទៀតផងដែរដូចជា1ថ្នាក់ចំណេះទូទៅថ្នាក់ទី1រហូតដល់ថ្នាក់ទី12 2ថ្នាក់ភាសាអង់គ្លេសទូទៅគ្រប់កម្រិត3វគ្គបណ្ដុះបណ្ដាលជំនាញឯកទេស4វគ្គបណ្ដុះបណ្ដាលកុំព្យូទ័រ5ថ្នាក់ត្រៀមប្រឡងតេស្តអន្តរជាតិ TOEFL and IELTS កន្លងមកសាលា Belty អន្តរជាតិក៏បានបញ្ចូលកម្មវិធីសិក្សាបឋមធំចំនួន8លើកម្មវិធីដែលមានស្រាប់សម្រាប់ចំណេះទូទៅនិងភាសាអង់គ្លេសទូទៅរួមមាន1កម្មវិធីបង្កើនចំណេះដឹងទូទៅសិក្សាពីទស្សនៈទានព្រះពុទ្ធសាសនាច្បាប់ចរាចរណ៍ផ្លូវគោកនិងការយល់ដឹងពីគ្រឿងញៀនទី2កម្មវិធីពង្រឹងស្មារតីការប្រកួតប្រជែងនិយាយជាសាធារណៈការប្រកួតប្រជែងនិយាយជាភាសាអង់គ្លេសនិងវេទិកាដូចជាពិភាក្សាជាសាធារណៈទី3កម្មវិធីទស្សនកិច្ចសិក្សាព្រះបរមរាជវាំងសារមន្ទីរជាតិនិងរបងទេសចរនានាទី4កម្មវិធីសិក្សាតាមទូរទស្សន៍សិក្សាពីចម្រៀងខ្មែរអង់គ្លេសឬនិទាននិងទស្សនវិក្កមល្បីៗទី5កម្មវិធីប្រឡងសំណេរភាសាខ្មែរនិងភាសាអង់គ្លេសទី6កម្មវិធីប្រកួតប្រជែងគណិតវិទ្យាទី7កម្មវិធីប្រកួតប្រជែងទេពកោសលទី8កម្មវិធីកីឡាអប់រំកាយតៃក្វាន់ដូនិងកីឡាបាល់ទាត់ឆ្លៀតក្នុងឱកាសនោះដែរអាដាមលីឆេងបានថ្លែងអំណរគុណចំពោះមាតាបិតាអាណាព្យាបាលសិស្សនិស្សិតទាំងអស់ដែលតែងតែគាំទ្រនិងមានទំនុកចិត្តជឿជាក់មកលើសាលាបែលធីអន្តរជាតិព្រមទាំងបានសហការយ៉ាងជិតស្និទ្ធជាមួយគណៈគ្រប់គ្រងទៅតាមបណ្ដាសាខានីមួយៗដែលធ្វើឲ្យសិស្សសានុសិស្សបែលធីអន្តរជាតិទាំងអស់ទទួលបាននូវចំណេះដឹងប្រកបដោយសិលធម៌និងគុណធម៌ខ្ពស់ជាទីបញ្ចប់អាដាមបានប្រកាសបើកឲ្យដំណើរការជាផ្លូវការនៅសាលាបែលធីអន្តរជាតិទី18សាខាប្រែកឯងចាប់ពីថ្ងៃនេះតទៅ